สุดท้ายดอกนี้จุ่มมือปูยันเต้นดอกสตัวไงนั้นสำเร็จจากอุปกรณ์ทำไมมือเต้นมาทำการในน้อมคือจีอุปกรณ์สแกนระดับกรมพล Autek BossComm IFIX701โอเคนะดอกนี้ Autek BossComm IFIX701คือจีอุปกรณ์สแกนผลิตรวมขึ้นจมูกนั่งอุปกรณ์ N-Cell FX มาปอนได้แอดมินทำการรีวิววิดีโอมุนนั้นให้หรือแอดมินทำการอันบ็อกนั่งรีวิวอุปกรณ์มวยม้านั่งโมเดลที่คือ Autek BossComm 701เนี่ยเคยไปมาจมูกนั่งประกอบตัวนี้ไปอันบ็อกมา yes มีเคสและทรสารมวยyes มาจมูกนั่งสภาพปรานั่งอุปกรณ์สแกนนั่นเองนั่งสาย OBD ของได้ไปมาจมูกนั่งสาย OBD นั่งสาย HDMI มือของนั่งแพ็คแข็งนั่นคือมีปอบนีลอนมวยมีสภาพปรามีสาย OBD 2นั่งสาย HDMI เนี่ยไปปราเวทแบบดาวน์มาซึ่งดาวน์โจอุปกรณ์ให้จวบเติมนั่งคอมพิวเตอร์ดังไปทำการอัปเดตมีนั่งทำการในนอมตามกระไรมาซึ่งมานั่งจอมันพอมีลมอัดเรียงโดยนี้นั่นคือเรียงโต๊ะงี้สู่กันให้ตราสารมันเต้นfavorite របស់ admin ហ្មងគឺ admin បានប្រើប្រាស់មួយដោយសារ BossComm IFIX701 ហ្នឹងវាមកជាមួយកម្មវិធីពិសេសសម្រាប់ Toyota Lexus ដោយសារការងាររបស់យើងមានច្រើនមែនទែនអំពីការ scan និងវិភាគរោគសញ្ញាម៉ាស៊ីនរថយន្ត Toyota Lexus វាក៏មកជាមួយនឹង OBD version 3.0 អាច scan ឡានផ្សេងក្រៅពី Toyota Lexus ផងដែរអូខេអ្នកទាំងនេះគឺ admin នឹងអនុវត្តជាក់ស្ដែងគឺនឹងប្រើប្រាស់ឧបករណ៍ BossComm IFIX701 ហ្នឹងទៅ scan Toyota និង Lexus ដែលវាជាឧបករណ៍ scan មកជាមួយនឹងកម្មវិធីពិសេសសម្រាប់ Toyota Lexus គឺវាអាច scan បានគ្រប់ប្រព័ន្ធមកជាមួយមុខងារ live data បានគ្រប់ស្ថានភាពរបស់ម៉ាស៊ីនគ្រប់ប្រព័ន្ធរបស់ម៉ាស៊ីនគឺ sensor និង actuator អ្នកគ្នាអាចយកវាទៅ live data បាន alright អូខេអ្នកនរគ្នា admin ដោតឆ្នុក OBD 2 ទៅក្នុងរថយន្ត Lexus OX300 ហើយវាមកបង្ហាញ display នេះនៅឃើញវាមកជាមួយនឹង setting about OBD 2 version 3.0 និង diagnose ពេលដែល admin ចូលទៅ diagnose នៅឃើញគឺឧបករណ៍ scan BossComm IFIX701 ហ្នឹងវា install កម្មវិធីពិសេសសម្រាប់ Lexus នៅឃើញ version 3.0 និង Toyota version 3.0 ដែលជា version ខ្ពស់បំផុតសម្រាប់ការ scan ប្រព័ន្ធទៅលើរថយន្ត Toyota Lexus អ្នកទាំងគ្នាអាច scan បានតាំងពីប្រព័ន្ធម៉ាស៊ីនបបលេខ hybrid ប្រព័ន្ធ body chassis ABS ពងគ្រឿង electronic បូមអីផ្សេងៗដែលវាបំពាក់មកជាមួយនឹងឡានទំនើបគឺ scan បានទាំងអស់ឧបករណ៍ scan នេះវាមកជាមួយប៊ូតុងប៉ុណ្ណឹងគឺមាន back មាន OK មានសញ្ញានិងសញ្ញាសួរអញ្ចឹង admin ជួយ escape គឺបានតែ back នៅឃើញគឺ admin សាកចូលទៅ OBD2 version 3.0 ហ្នឹងគឺវាក៏មកជាមួយសមត្ថភាពដែលអាចឲ្យអ្នកនរគ្នាធ្វើការងារ scan រថយន្តផ្សេងពី Toyota Lexus ផងដែរបើសិនអ្នកនរគ្នាមានបញ្ហាម៉ាស៊ីនលោតឆេចអ្នកនរគ្នាឃើញគឺវាមកជាមួយនឹង OBD2 version 3.0 ជាមួយនឹងការ scan អាច scan បានឡាន GM បានឡាន Ford Chrysler Mercedes BMW អ្នកនរឃើញ Audi Volkswagen Volvo Push Jaguar Land Rover Hyundai Kia Isuzu Subaru Suzuki អ្នកនរឃើញ Mazda Honda Toyota Lexus Nissan Mitsubishi គឺបានរហូតដល់ទៅ25ម៉ាកបន្ថែមទៀតសម្រាប់25ម៉ាកដែលបន្ថែមហ្នឹងគឺសម្រាប់តែ scan តែម៉ាស៊ីននិងប្រអប់លេខទេគឺបានន័យថា scan ប្រព័ន្ធ OBD2 សម្រាប់អញ្ចឹងចេញមកវិញសម្រាប់ការ scan គ្រប់ប្រព័ន្ធ spec ឧបករណ៍ហ្នឹងអាចធ្វើបានគឺអ្នកនរគ្នាអាចប្រើប្រាស់វាទៅ scan Toyota Lexus អូខេអនុវត្តជាក់ស្ដែងគឺ admin នឹង scan គ្រប់ប្រព័ន្ធគឺ scan ម៉ាស៊ីនប្រអប់លេខ scan ប្រព័ន្ធ ABS ពងផ្សេងៗដែល admin ចូលទៅ diagnose ចុច OK ហើយយកជ្រើសរើសយកអ្នកឃើញ Lexus version 3.0 ដែលជា version ខ្ពស់បំផុតសម្រាប់ការប្រព័ន្ធ computer ឡានរថយន្តសប្តាហ៍ថ្ងៃគេឲ្យជ្រើសរើសយកទីតាំងនៃផលិតរថយន្តហ្នឹងគឺ Lexus OX300 ហ្នឹងគឺផលិតនៅប្រទេសអាមេរិក admin យកអាមេរិកមកឆ្នាំ2001អញ្ចឹង admin ចូលទៅ here check yesចឹងឧបករណ៍នឹង scan ហ្នឹងនឹងបង្ហាញព័ត៌មានដែលវាកំពុងតែធ្វើការឃើញគឺ scan ម៉ាស៊ីនអត់មានបញ្ហាទេ no fault code scan ABS VSC និង traction control no fault code អត់មានបញ្ហាដែរនឹងឃើញវានឹងលុតភាគរយដល់ពេលវាលុតបាន 100% បានថា scan គ្រប់ប្រព័ន្ធហើយល្បឿននៃការ scan ហ្នឹងវាអាស្រ័យទៅលើ option ដែរព្រោះឯឡានខ្លះដូច570ហ្នឹងវាមាន option ច្រើនមែនទែនប្រព័ន្ធបូមឡើងចុះប្រព័ន្ធទំនើបបំពាក់ accessory បន្ថែមប្រព័ន្ធផ្សេងរថយន្តមួយចំនួន option វាមានតិចអញ្ចឹង scan ហ្នឹងវាលឿនឃើញគឺ Lexus OX300 ហ្នឹងគឺ option វាមានច្រើនទេវាមកលឿនអូខេអ្នកនរគ្នាមើលលើ display ហ្នឹងពេលដែល scan បាន 100% វានឹងបង្ហាញគេឃើញគឺម៉ាស៊ីននិងប្រអប់លេខ no អត់មានបញ្ហាទេ no fault code ABS VSC tracks no fault code អ្នកឃើញបន្ទាប់ពី scan អត់មានបញ្ហាទេមានជួយវិញចុច escape ហើយចុច yes អ្នកនរគ្នាឃើញគឺអ្នកនរគ្នាមិនមែន
អាចគ្រាន់តែប្រើឧបករណ៍ហ្នឹងទៅ scan của ប្រព័ន្ធនេះអ្នកគ្នាអាចយកវាមកធ្វើ service review អ្នកគ្នាអាចយកទៅ customize setting ផងដែរអូខេបន្តទៀតចឹងadmin ចឹងវិញអ្នកឃើញពេលអ្នកគ្នាអាច auto scan អ្នកគ្នាអាចចូលទៅ system select បានន័យថាអ្នកគ្នាអាចមិនចាំបាច់ចំណាយពេលយូរដូចមិនអញ្ចឹងទេយើងselectយកប្រព័ន្ធនីមួយៗដើម្បី scan តែម្ដងបើសិនជាអ្នកគ្នាមានបញ្ហា hybrid បញ្ហា ABS បញ្ហា VSC បញ្ហា body បញ្ហា chassis ផងដែរឧទាហរណ៍ admin ចូលទៅ chassis អ្នកឃើញគឺឧបករណ៍ scan បង្ហាញថាអ្នកគ្នាអាចជ្រើសរើសយកប្រព័ន្ធមួយមក scan គឺប្រព័ន្ធ ABS ប្រព័ន្ធ 4 wheel drive Thai pressure motor system ផងដែរប្រព័ន្ធ electric parking brake អ្នកឃើញ air suspension ក៏អាចផងដែរអញ្ចឹងនៅក្នុង body អ្នកឃើញគឺ admin អាច scan ប្រព័ន្ធពងប្រព័ន្ធ air conditioner ប្រព័ន្ធ immobilizer head automotive headlight ផងដែរអ្នកឃើញគឺផ្សេងច្រើនមែនតើមានដល់80ជាងប្រព័ន្ធហើយเนาะបន្តទៀតគឺយកឧបករណ៍ scan ហ្នឹងមក scan total ម្ដងហើយ scan ប្រព័ន្ធ ABS អ្នកឃើញគឺយើង scan total proof ចូលទៅ diagnose ដដែលហើយយក total ខាងនេះម្ដងគឺ total version 3.0 មកជាមួយនឹង spec ដែលអាច select system បានអ្នកឃើញចូលលេខ2មក system ហើយ admin ចូលទៅ chassis អ្នកឃើញគឺវាបង្ហាញ ABS អ្នកឃើញអាច scan លឿនគឺមិនចាំបាច់ scan គ្រប់ប្រព័ន្ធទេគឺបើសិនជាអ្នកឃើញ load ភ្លើង ABS ឧទាហរណ៍គឺអ្នកឃើញ select ប្រព័ន្ធតែម្ដងគឺ ABS ហើយ admin ចុច OK អញ្ចឹងអ្នកឃើញឧបករណ៍ scan ដែលបង្ហាញថា connecting to ECU engine control unit ហើយវានឹងធ្វើការ diagnose បើសិនជាអ្នកឃើញមានបញ្ហា ABS ឧទាហរណ៍ជាក់ស្ដែងយ៉ាងអ្នកឃើញគឺវាអាចឲ្យអ្នកអាច read trouble code អ្នកវាបង្ហាញគឺ clear like code បើសិនជាពេលដែលអ្នកជួសជុលបញ្ហាហើយអ្នកអាច read data stream ពេលដែលអ្នក scan ម៉ាស៊ីន scan ផ្សេងៗអ្នកអាច live data មើលប្រព័ន្ធម៉ាស៊ីនប្រព័ន្ធ sensor ដោយទីម៉ាំងអីផ្សេងៗអ្នកអាចធ្វើ active test វាមាន special function បើសិនជាអ្នកមានការងារដោយត្រូវការ reset boom reset brake អ្នកក៏អាចប្រើប្រាស់វាផងដែរគឺវាមកជាមួយនឹង package special មែនតើសម្រាប់ total Lexus អញ្ចឹង admin ចូលទៅ read trouble code បើសិនជាឡានអ្នកលោតភ្លើង ABS សម្រាប់ total Lexus អ្នកអាច scan ផងដែរអញ្ចឹងឧបករណ៍ scan បង្ហាញថា there are no trouble code បើសិនឡាននេះអត់មានបញ្ហាទេយ៉ាអ្នកឃើញគឺវាមកមើលសមត្ថភាពដែលអាច scan បានអញ្ចឹងហើយល្បឿននឹងលឿនមែនតើអូខេអ្នកនរគ្នាដូចអ្នកនរគ្នាបានមើលលើវីដេអូហ្នឹងគឺ Autek BossComm model IFIX701 ហ្នឹងគឺជាឧបករណ៍ scan ខ្នាតតូចដែលវាមកជាមួយនឹងកម្មវិធីពិសេសសម្រាប់ Total Lexus អ្នកនរគ្នាអាចប្រើប្រាស់វាទៅ scan គ្រប់ប្រព័ន្ធអ្នកនរគ្នាអាច select ប្រព័ន្ធបានប្រព័ន្ធ ABS ប្រព័ន្ធពងប្រព័ន្ធ bobble ម៉ាស៊ីន sensor ជាច្រើនអាច live data បានមាន special function ដូចជាការ reset brake ម៉ាស៊ីនបានហើយអ្នកនរគ្នាក៏អាចប្រើប្រាស់វាណាទៅ scan ម៉ាកផ្សេងផងដែរដូចជានៅលើវីដេអូដែលអេមិនបានបង្ហាញអញ្ចឹងដោយសារវាមកជាមួយនឹងកម្មវិធី OBD2 version 3.0 ក្នុងក្រោយអរគុណច្រើនមែនតើសម្រាប់វីដេអូមួយហ្នឹងបើចូលចិត្តវីដេអូមួយហ្នឹងកុំភ្លេចចូលទៅ YouTube channel របស់ពួកយើងនៅ link វីដេអូក្រោយមួយហ្នឹងអ្នកអាចចូលទៅមើលវីដេអូជាច្រើនទៀតអំពីការណែនាំអំពីឧបករណ៍ scan និងឧបករណ៍បម្រើឧស្សាហកម្មជួសជុលរថយន្ត Autek BossComm IFIX701 ហ្នឹងអ្នកអាចរកទិញបាននៅ Autodoc តាក់ទងលេខទូរស័ព្ទលើវីដេអូមួយហ្នឹងអរគុណច្រើនមែនតើជួបគ្នានៅវីដេអូក្រោយទៀត